សុសដែលអ្នកទាំងអស់គ្នាជួបគ្នាសារជាថ្មីជាមួយនឹងអេតមីនម្ដងទៀតក្នុងការនិយាយសាច់រឿងប្រយុទ្ធកានឋានស៊ូរដូវកាទី9ភាគទី87តោះឥឡូវនេះយើងបន្តសាច់រឿងការពិភាកមុនទៀតមកបន្ទាប់ពីសៀវយិននឹងលិនស៊ូបានធ្វើការបះទង្គិចគ្នារួចមកទឹកមុខរបស់សៀវយិនគឺមានភាពស្ងប់ស្ងាត់គាត់បានក្រឡេកទៅមើលទឹកមុខដ៏អាក្រក់របស់លិនស៊ូប៉ុន្តែគាត់មិនបាននិយាយអ្វីនោះទេ គាត់បានបោះជំហានទៅមុខម្តងទៀតហើយបានដេះចំពោះទៅកាន់ច្រកទ្វារនៃលំហទងធ្វើរបស់សៀវយៀនដែលមិនអើពើជាមួយនឹងលិនសៀវនោះក៏បានធ្វើឲ្យគាត់មានអារម្មណ៍ថាខឹងចិះខ្លាំងហើយទីបំផុតគាត់បានខំថ្មិញរបស់គាត់នៅពេលដែលសៀវយៀនជិះនឹងដេះចូលទៅក្នុងច្រកទ្វារលំហសៀវយៀនអែងមិនគួរមានចិត្តក្រអឺតក្រទមបែបនេះនោះទេជាការពេបណានឹងមាននរណាម្នាក់មកដោះស្រាយជាមួយនឹងអែងនៅពេលដែលឯឯចូលទៅក្នុងអាណាចក្រគូ យើងនឹងរងចាំមើលឯងត្រូវបានគេបណ្ដេញចេញមកក្រៅវិញដោយជាឆ្កេះងប់រាងកាយរបស់សៀវយៀនបានឈប់មួយផ្លេតហើយគាត់ក៏បានងាកមកញញឹមដោយប្រឡ្គីកន្តើយមេបញ្ជាការទី2លោកហាក់ដូចជាព្រួយបារម្ភខ្លាំងពេកហើយយល់ល្អលោកគួរតែមើលថែខ្លួនឯងជាមុនសិនទៅបន្តពីបាននិយាយបែបនេះហើយគាត់ក៏បានចូលទៅក្នុងច្រកទ្វីលំហលំហបានរង្គោះរង្កើហើយគាត់ក៏បានបាត់ខ្លួនយ៉ាងលឿន លិនសាវបានធ្ងោម្ដងទៀតនៅពេលដែលសៀវយិនបាត់ខ្លួនភ្លាមភ្លាមនោះដានឈាមមួយក៏បានហៀរចេញពីជ្រុងមាត់របស់គាត់នៅចំពោះមុខភ្នែកដ៏ស្រឡាំងកាំងរបស់មនុស្សមួយចំនួននៃកងទ័ពជាងទឹកពោះខ្មៅអូយអាមេរិកចឹងដែរអើយទឹកមុករបស់លិនសាវគឺអាប់អូយ៉ាងខ្លាំងកំឡុងធៀបប៉ប្រមោផ្ដុំទៅស្មាខាងស្ដាំរបស់គាត់ក្រោយមកដៃរបស់គាត់ស្រាប់តែលាតឡើង អន្តរភ្លើងពួរស្វាយថ្នោតដែលលេចជាមួយនឹងពូសអត្រូវបានបានចែងពីបាទដៃរបស់គាត់វាបានបានចូលទៅក្នុងទឹកបឹងដែលបានបញ្ចេញអពូសអយ៉ាងក្រាស់ក្រែលជាការពេតណាស់អន្តរភ្លើងនេះគឺជាអន្តរភ្លើងដែលសៀវយៀនបានបានជូនចូលទៅក្នុងខ្លួនរបស់លិនសាវនៅពេលដែលពួកគេបានបះទង្គិចគ្នាទោះជាយ៉ាងណាក្តីលិនសាវមិនចង់បញ្បង្ហាញភាពត្រង់ខ្សោយនៅចំពោះមុខសៀវយៀនការពីមុននោះទេដោយសារតែរឿងនេះហើយ terb thua oi kuat man su trom doy bang khom yang na ka doy kuat nuk sma man do so sa ka su trom chmuoy ne anda phleung do ku oi phei khlai tieng ni aich bang kor oi mean ka bom pleik bom plang to do kamret muoy nou knong khluon robos kuat lai xiao yien jieng ban meu sral aei pe hay tuh ji yang na ka doy vieh men ton do vei robos aei nu te knong niem aei dai chi menuh thok tiep nei tra ko dai chie chiey dam bei tveu sa kammapheap yang kro oi ko tom nou knong anachak ku robos jeung ជាការពេតណាស់នឹងមាននរណាម្នាក់មកដោះស្រ័យជាមួយនឹងឯងនៅពេលដែលឯងចូលទៅក្នុងអាណាចក្រគូយើងនឹងរង់ចាំមើលឯងនៅទីនោះនៅពេលដែលឯងត្រូវបានគេបញ្ដៃចេញមកវិញដោយជាឆ្កេះងប់អ្នកនាងតូចមិនមែនជាអ្វីដែលមនុស្សថោកទាបដូចឯងនេះប្រាថ្នាចង់បាននោះទេបន្ទាប់ពីបានឈានជើងចូលទៅក្នុងច្រកទ្វារនៃលំហភាពប្រែប្រួលយ៉ាងខ្លាំងមួយក៏បានបញ្ចេញនៅលើមេឃ ហើយទ្វីលលំហដល់ខ្មៅងងឹតនឹងធំសម្បើមួយក៏បានលេចចេញមកខាងក្រៅភ្លាមភ្លាមនោះបន្តពីវាបានបង្ហាញខ្លួនរੂគរៀងនៃមនុស្សជាច្រើនបានចាប់ផ្ដើមលេចចេញជារੂគរៀងជឿយពីខាងក្នុងនោះសំឡេងឧទានជាច្រើនបាសាយភីជាបੰដាបੰដាបន្តពីរੂគរៀងមនុស្សទាំងនេះបានបង្ហាញខ្លួនហាតើនេះឬគឺជាត្រកូលគូមែនទេតើអ្វីទៅគឺជាធម្មពលធម្មជាតិដ៏សម្បូរបែបយ៉ាងនេះ យ៉ាងហោចណាវាគឺធំជាងពិភពខាងក្រៅដល់តទៅ២ដងវាពិតជាកម្រិតមួយដែលមិនតែអិស្រាជួនកម្រិតទី11អាចឈានដល់អំណាចអរូបិយនេះគឺពិតជាមិនគួរជាមែនខណៈពេលដែលក្របគ្នាកំពុងតែលន់មាត់ក្រុមរបបសៀវជិនក៏បានដើចេះពីច្រកទ្វារលំហផងដែរពួកគេបានដឹងពីធម្មពលដ៏ក្រាស់ក្រែលហើយភៀសញាក់ផ្អើលមួយក៏បានលេចឡើងនៅលើផ្ទៃមុខរបស់ពួកគេ សៀវយៀនបានស្រូបខ្យល់ដង្ហើមចូលហើយក៏បានឧទានថាតើធម្មពលធម្មជាតិអ្វីក៏មានអត្ថពលខ្លាំងយ៉ាងនេះប្រសិនបើមនុស្សណាម្នាក់ធ្វើការវិខិតនៅទីនេះការរីកចម្រើនរបស់មនុស្សម្នាក់នោះនឹងលឿនជាងពីភពខាងក្រៅ២ដងច្រះគោលគូនេះមិនត្រឹមតែទទួលបានពោជ័យក្នុងលក្ខខណ្ឌនៃការវឹកវើទេក៏សួរបន្តដែរប៉ុន្តែពួកគេក៏មានទឹកដីដែលមានធម្មពលដ៏សម្បូពបែបយ៉ាងនេះដែរ វីមិនមែនថាពួកគេខ្លាំងពូកែដោយមានមាន head poll នោះទេធានហូជួនជឺក៏ងក់ក្បាលរបស់គាត់ហើយបានធ្វើការវិនិច្ឆ័យថាការបង្កើតអំណាចបែបនេះគឺដូចជាការបង្កើតពិភពមួយផ្សេងទៀតទោះបីជាទុំហុំរបស់វីមិនធំដូចជាទ្វីបកម្ពស់ធ ਿਲ ក៏ដោយក៏នេះគឺជា head poll ដែលធម្មពលធម្មជាតិដែលប្រមូលផ្តុំនៅទីកន្លែងនេះគឺប្រសើរជាងមនុស្សម្នានឹងអាចទទួលបានលទ្ធផលពីរដងជាមួយនឹងការខិតខំប្រឹងប្រែង ပြកណ្ដាលនៅពេលដែរនាយកអំពីការវឹកហាត់ផាំងខណៈពេលដែរសៀវយៀនកំពុងតែសន្ទនាជាមួយនឹងធានហូជុនជឺនោះស្រាប់តែសំឡេងផ្គរលាន់មួយបានបន្លឺឡើងនៅលើផ្ទៃមេឃដែលនៅឆ្ងាយគ្រុបគ្នាបានឃើញពពកក្រាស់ក្រាស់និងធំធំបានបាក់បោកសម្ដៅមករោពួកគេពីគ្រប់ទិសទីហាតើទាំងនេះគឺជាអ្វីទៅសៀវយៀនបានបងរំភើបភ្នែករបស់គាត់ហើយបានសង្កេតមើលពពកខ្មៅងងឹតទាំងនោះ មួយសន្ទុះក្រោយមកភ្នែករបស់គាត់ស្រាប់តែត្រឡាំងកាំងហាតើវាគឺជាទุกចំបាំងដែលចេះហោះមែនទេនៅពេលដែលសៀវយៀនបានរកឃើញពពកខ្មៅងងឹតទាំងនោះពគោលដែលមានភ្នែកមុតស្រួយមួយចំនួនទៀតក៏បានរកឃើញពពកវាផងដែរហើយសំឡេងឧទានជាច្រើនត្រូវបានបានលើឡើងពពកខ្មៅត្រូវបានបង្កើតឡើងដោយទุกចំបាំងចំនួន10នៅលើមេឃដែលបានប្រមូលផ្តុំនៅជុំវិញទุกចំបាំងទាំងនោះ បាក់គ្រលែកមើលពីចាំថ្ងៃវិហៈដូចជាទូកចំបាំងកំពុងតែជីនៅលើពពកខ្មៅអញ្ចឹងសៀវយៀនដកដង្ហើមធំនៅពេលដែលគាត់បានមើលទូកចំបាំងដែលហោះហើរយ៉ាងលឿនវាពិតជាស័ក្តិសមជាត្រកូលគូមេនភាពអស្ចារ្យនេះគឺជាអ្វីមួយដែលប៉ពុះមួយចំនួននៅក្នុងដំបន់ទុមទៀវកណ្ដាມັນអាចប្រៀបធៀបជាមួយបានពពកខ្មៅងងឹតត្រូវបានអមដោយគោលលន់នៅពេលដែលពួកវាបានមកដល់ បន្ទាប់ពីនោះមកពូវៀក៏បានឈប់បន្តិចម្ដងបន្តិចម្ដងនៅលើ மே តសំលេងរបស់មនុស្សចាំម្នេត្រូវបានបញ្ជូនចេញពីទូកចម្បាំងហាហាភ្ញៀវទាំងអស់គ្នាសុំអញ្ជើញឡើងទូកមកបន្ទាប់ពីសំលេងរបស់ព្រះតិចាំម្នេបានបានលើឡើងមនុស្សម្នេអាចនឹងលើកខ្នងបពုပ်ខ្ ماغ ងើតដែលបានអនដាតចេញភ្លាមៗហើយបានបង្កទៅជាគម្រិតមួយហើយទីបំផុតវាក៏បានបង្កជាផ្លូវមួយដែលចំពោះទៅកាន់ទូកចម្បាំង ឃើញបែបនេះហើយមនុស្សមួយចំនួនក៏ចាប់ដើមនាំគ្នាធ្វើចលនាបន្ទាប់ពីស្ទាក់ស្ទើរមួយសន្ទុះពួកគេបានប្រញាប់ប្រញាល់ឡើងទៅលើទូកចម្បាំងដោះធំមួយក្រុមរបស់សៀវយានបានរកចាំមួយផ្លេតបន្ទាប់ពីមិនបានឃើញការផ្លាស់ប្ដូរដែលមិនធម្មតាបានលេចឡើងក្រុមរបស់សៀវយានទើបទៅបានដឹងពីទំហំដ៏ធំសម្បើមនៃទូកចម្បាំងបន្ទាប់ពីបានឡើងជិះទៅលើទូកមួយបន្ទាប់ពីគ្រប់គ្នាបានឡើងទៅកានទូកចម្បាំងរួចហើយ សុំលេងរបស់បុរសចំណាស់ម្នាក់នេះក៏បានមកលើលះម្ដងទៀតមួយសន្ទុះក្រោយមករូបរាងរបស់ទូទាំងមូលបានយួរសៀវយៀនបានដឹងពីភាពប្រែប្រួលនៅលំហ ŏ ដែលនៅជុំវិញនេះកាន់តែខ្លាំងឡើងគាត់ក៏បានបិទភ្នែករបស់គាត់ហើយក៏បានដឹងពីស្ថានភាពដែលនៅជុំវិញនេះហើយក៏មានការភ្ញាក់ផ្អើលເລັກល្ងនៅលើមុខរបស់គាត់ហាជ្រែកលំហ ŏ ហហមានទេតើទូកចម្បាំងអ្វីក៏អត់កំពាំងយ៉ាងនេះ សំណใดមួយក៏ត្រូវបានលើឡើងចេញពីខាងក្រោយខ្នងរបស់សៀវយាននៅពេលដែលគាត់មានអារម្មណ៍ថាភ្ញាក់ផ្អើលហាហាហាទូកចម្បាំងប្រភេទនេះគឺជារបស់មួយដែលត្រូវកុលគូតូទូបានមរតកពីសម័យបុរាណវាត្រូវបានគេហៅថាទូកជ្រែកលំហបើនិយាយអំពីល្បឿនវាវិញវាទំនង់ជាសំបីតែអ្នកជំនាញដែលស្ថិតនៅកម្ពុជានៃកម្រិតទី9ក៏មិនអាចតាមទាន់វាដែរ តែជាអក្សរអីរបស់បែបនេះគឺពិតជាកម្រខ្លាំងណាស់សៀវយានបានញាក់មកខាងក្រៅហើយក៏បានឃើញបរិមនៈដែលពីអើពូអសញញឹមមកកាន់ពួកគេនៅលើផ្លងបរិមនៈនេះគឺមាននិមិត្តសញ្ញាភ្លើងដែលមើលទៅហាក់ដូចជាមានភាពរស់រវើកបានឆាត់ឆេះបន្តិចម្ដងបន្តិចម្ដងមនុស្សម្នាក់នេះគឺជាមនុស្សម្នាក់នៅក្នុងចំណោមមនុស្សដែលសៀវយានបានឃើញនៅក្នុងហាងស្រាកាលពីពេលនោះ ស្នាមញញឹមរបស់បុរសពាក់អាវពណ៌សនេះគឺធម្មតាសៀវយៀនអាចយល់បានថាគាត់មានគុណិតអាក្រក់ណាស់មួយឡើយសៀវយៀនញញឹមហើយលើកដៃរបស់គាត់ដោយបង្ហាញពីការអរគុណលោកម្ចាស់អរគុណខ្លាំងណាស់សម្រាប់ព័ត៌មាននេះបុរសស្លៀកពាក់ពណ៌សនោះញញឹមនៅពេលដែលគាត់បានធ្វើការណែនាំខ្លួនហាហាលោកគួរសម្បីហើយខ្ញុំគឺហ៊ូសៀនសៀវយៀនក៏ឆ្លើយតបទាំងស្នាមញញឹម ខ្ញុំគឺសៀវយៀនទោះជាយ៉ាងណាក៏ដោយហ៊ូសៀនគ្រាន់តែក្រវិដៃខណៈពេលដែលគាត់បាននិយាយថាហេហេខ្ញុំគឺដឹងថាលោកគឺជានរណាហើយម្ចាស់ជើងឯកក្នុងការប្រមូលផ្ដុំតាមគ្របសៀវយៀនសៀវយៀនយោញឹមហើយបានសួរថាលោកបងហ៊ូសៀនលោកបងទំនងជាសមាជិកនៃត្រកូលយៀនមែនទេហ៊ូសៀនមិនមានការភៀបអាននោះទេដែលសៀវយៀនអាចមើលឃើញពីអត្តសញ្ញាណរបស់គាត់ quọt nhiều nhớm hỡi cơ bản hự cơ bản muốn phê nị nhí tha bọ san bả nị chi ở pì rưng nị trơ cô របស់ phụ jeung tưng pì có miet tùm nị tùm đông nưng khni táng pì yú yé na mô hay khñom chkọt tha tơ lơ bong xiêu yến ban mô đọt a na cha cú đối sá tae ca bảk nị phnô than su mên té ha phnô than su xiêu yến phia phăl nọ pế đe quọt ba lư pì téng nị hu xiên có srlang káng phông đae nọ pế đe quọt ban khêng prọt te kam របស់ xiêu yến គាត់បានយល់ព្រមព្រៀងមុនពេលដែលគាត់បាននិយាយថានេះគឺជាការធ្វើប្រទេសរបស់ខ្ញុំតាំងពីប្រតិចារសៀវស៊ុនបានឆ្លាប់មកត្រកោសៀវមិនដែលបានមកដល់អំណាចគូទៀតទេទំនងជាមានរបស់មួយចំនួនបានបាត់បង់ក្នុងពេលទទួលមរតកសៀវយានបានស្ាយទាំងអស់សង្ឃឹមនៅពេលដែលគាត់បានសួរថាហេហេតើលោកបងហ៊ូសៀនអាចប្រាប់ខ្ញុំអំពីភ្នូវឋាននោះនេះបានដែរឬទេ ហ៊ូសៀនស្ទាក់ស្ទើរមួយសន្ទុះមុននឹងឆ្លើយតបដោយស្នាមញញឹមថារឿងនេះមិនមែនជារឿងសម្ងាត់សម្រាប់លោកបងនោះទេដូច្នេះហើយវាគឺជាការល្អក្នុងការប្រាប់លោកបងសៀវយិនអំពីរឿងនេះប្រធៅថាសុនីគឺត្រូវបានបន្សល់ទុកតាំងពីបុរាណកាលមកមានភ្នូវជាច្រើនដែលជាកម្មសិទ្ធិរបស់នេយ្យជំនាញផ្សេងៗនៅទីនោះនៅក្នុងចំណោមនោះក៏មានភ្នរបិយកបារោរបស់លោកបងផងដែរគឺជាសៀវស៊ុន បេះដូងរបស់សៀវយិនបានលោតញាប់នៅពេលដែលគាត់បានឮដូច្នេះវានឹកស្មានមិនដល់សោះថាអវ័យដែលគេហៅថាភ្នូឋានសួរនេះគឺទៀងទង្គិចជាមួយនឹងបព្វេយ្យបរិសុទ្ធរបស់គាត់ហេតុផលមួយដែលគាត់បានមកដល់អាណាចក្រនីពេនេះគឺដើម្បីធ្វើដំណើរទៅកាន់ភ្នូរបស់បព្វេយ្យបរិសុទ្ធរបស់គាត់គាត់ប្រហែលជាអាចទៅបានអវ័យមួយនៅទីនោះហ៊ូសៀនបានសើចនៅពេលដែលគាត់បាននិយាយថាហេហេភ្នូឋានសួរនេះគឺពិតជាអត់គំបានណាស់ វៀគឺមានដានធម្មពលរបស់អ្នកជំនាញជាច្រើនកាលពីសម័យបុរាណហើយជាមួយនឹងលំហនៃពេលវេលាដានធម្មពលទាំងនោះបានផ្លាស់ប្ដូរទៅជារូបរាងរបស់ពួកគេការដែលពួកគេនៅមានជីវិតដល់រាប់ណាមនុស្សណាម្នាក់អាចកំចាត់ពួកគេបាននោះមនុស្សទាំងនោះនឹងអាចទៅធូរបាននៅធម្មពលដែលបានបង្កប់នៅខាងក្នុងខ្លួនរបស់ពួកគេហើយสรุปយោវាដើម្បីបង្កើនកម្លាំងរបស់មនុស្សម្នេយាវាគួរតែត្រូវបានគេដឹងថា បានធម្មពលទាំងនេះគឺពិតជាអស្ចារ្យណាស់ពួកវាគឺស្មើនឹងឆ្នាំគ្រប់ដែលមានកម្រិតខ្ពស់ពេទ្យប្រកាសលើពីនេះតទៅទៀតពួកវាគឺជាប្រភេទមួយដែលអាចទន្ទੂទៀនបានជាបន្តបន្តដោយមានមានអត្តពលរបស់វាថយចុះច្រើនឡើងជាការពិតណាស់អ្វីដែលសំខាន់បំផុតនោះគឺថាពើវេលានៅក្នុងភពឋានសួគ៌គឺដកលឿនជាងពិភពខាងក្រៅ5ថ្ងៃនៅខាងក្នុងភពឋានសួគ៌គឺស្មើនឹង1ថ្ងៃនៅក្នុងពិភពខាងក្រៅ ហាតើមានរឿងបែបនេះកើតឡើងដែរមែនទេ?សម្ប័យតែភៀបស្ងប់ស្ងាត់របស់សៀវយានក៏គាត់មានការភៀបអើនៅពេលដែលគាត់បានលឺពាក្យទាំងនេះដែរពិភពលោកនេះគឺពិតជាមានកន្លែងដ៏អត់កំបាំងបែបនេះមែន5ថ្ងៃនៅខាងក្នុងនោះគឺស្មើនឹង1ថ្ងៃនៅខាងក្រៅតើនោះមិនមែនមានន័យថាត្រឹមតែ6ថ្ងៃតែប៉ុណ្ណោះវានឹងស្មើនឹង1ខែនៅក្នុងពិភពខាងក្រៅមែនទេ?បើនរណាម្នាក់ស្្នាក់នៅទីកន្លែងនោះ1ឆ្នាំ តើវាមិនមែនមានន័យថាស្មើនឹងជាង2ខែនៅខាងក្រៅទេមែនទេហើយបើនោណាម្នាក់ធ្វើកាហឹកហាត់100ឆ្នាំនៅខាងក្នុងនោះតើបកកោម្នាក់នោះនឹងមិនខ្លាយជាអ្នកជំនាញចុងក្រោយទេមែនទេជាមួយនឹងពេលវាលះដល់លឹះលប់បែបនេះសូមបេះតើមនុស្សល្ងង់បំផោតនឹងអាចទទួលបានសមត្ថភាពដ៏អស្ចារ្យបែបនេះដែរហ៊ូសៀនបានសើចនៅពេលដែលគាត់បាននិយាយថាហាហាផ្នោឋានសួរនេះគឺពិតជាអាចកំបាំងណាស់ ទោះជាយ៉ាងណាក្តោយក៏មានដែលកំណត់របស់វិសផងដែរភ្នូវឋានសួរនេះនឹងបើកឡើងម្ដងជាទៀងរាល់20ឆ្នាំមនុស្សម្នេអាចនឹងស្នាក់នៅរយៈពេល3ឆ្នាំនៅក្នុងពេលណាមួយដែលវាគឺស្មើនឹងប្រហែលកន្លះឆ្នាំនៅក្នុងពិភពខាងក្រៅជាការពេតណាមានតែសមាជិកដែលមកពីត្រកូលបុរាណទាំង8តែប៉ុណ្ណោះដែលមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ដើម្បីចូលទៅក្នុងភ្នូវឋានសួរដោយយោងទៅលើករណីបែបនេះ លោកបងសៀវយៀនក៏អាចទទួលបានសິດបែបនេះដែរសៀវយៀនបានបတ်ភ្និរបស់គាត់នៅពេលដែលគាត់បាននិយាយដោយក្តីអស់សង្ឃឹមថាត្រកូលសៀវរបស់ខ្ញុំគឺបានដូចរលំហើយប៉ុន្តែតើខ្ញុំនៅតែអាចចូលទៅកាន់តីនោះបានដែរមែនទេ?បន្ទាប់ពីបានលឺហូសៀវនិយាយបែបនេះអំពីភ្នោឋានសួរក៏បានធ្វើឲ្យសៀវយៀនមានការរំភើបនៅក្នុងចិត្តការស្ណាក់នៅខាងក្នុងរយៈពេល3ឆ្នាំ គឺគ្រប់គ្រាន់សម្រាប់គាត់ដើម្បីធ្វើកិច្ចការជាច្រើនអ្វីដែលគាត់យល់ថាខ្វះខាតបំផុតនៅពេលនេះគឺជាពេលវេលានឹងហើយហួសៀនបានលៀតដៃរបស់គាត់ហើយនិយាយថាទៀងនេះគឺជាច្បាប់មិនថាត្រកូលសៀវធ្លែកចោះដំដាបយ៉ាងណានោះទេវាក៏ធ្លាប់ជាត្រកូលមួយនៅក្នុងចំណោមត្រកូលទាំង8ដែរជាកាកប៉ិតណាលោកបងក៏គួរតែយល់ផងដែរថានៅទីបំផុតលោកបងនឹងជួបបញ្ហាមួយចំនួនជាកាកប៉ិតណា ដោយសារតែកម្លាំងរបស់លោកបងសៀវជាិនលោកបងគួរតែអាចដោះស្រាយចំពោះបញ្ហាទាំងនេះបានសៀវជាិនបានងក់ក្បាលដោយស្ងប់ស្ងាត់នៅពេលដែលគាត់បានឮដូច្នេះបន្ទាប់មកគាត់ក៏បានលើកដៃទៅកាន់ហ៊ូសៀនហើយនិយាយថាលោកបងហ៊ូសៀនអរគុណខ្លាំងណាស់សម្រាប់ព័ត៌មានទាំងនេះហ៊ូសៀនញញឹមនៅពេលដែលគាត់បាននិយាយថាហាហាហានេះគឺជារឿងតូចតាចនោះទេព្រោះសិនបើលោកបងពិតជាចង់ជួបទៅក្នុងភោជនីយដ្ឋានស៊ូម៉ែននោះ នៅពេលដែលពេលវេលាមកដល់ខ្ញុំប្រហែលជាត្រូវធ្វើការសហការជាមួយនឹងលោកបងត្រកូលមួយចំនួនត្រកូលមួយចំនួនទៀតមានការខឹងសម្បារជាមួយនឹងត្រកូលយាយរបស់ខ្ញុំវាគឺជាការល្អដែលមានមិត្តបញ្ចាំទៀតព្រោះសិនបើសៀវយានជាមនុស្សសាមញ្ញនោះគាត់នឹងមិនប្ដូរផ្ដើមគុណលក្ខណទាំងនេះដើម្បីចំពោះទៅមុខនោះទេទោះជាយ៉ាងណាក្តីសៀវយានមិនត្រឹមតែជាសមាជិកនៃត្រកូលសៀវប៉ុណ្ណោះទេ ប៉ុន្តែគាត់ក៏មានកម្លាំងខ្លាំងផងដែរមនុស្សទាំងនេះគឺមានដំណ ্লাই ក្នុងការរាប់អានសៀវយិនយូញើមហើយងក់ក្បាលគាត់គឺបានយល់អំពីហេតុផលទាំងនេះហ៊ូសៀននេះប្រហែលជាគ្រាន់តែប្រាប់គាត់អំពីអត្តកម្បាំងទាំងនេះដោយសារតែកម្លាំងរបស់គាត់តែប៉ុណ្ណោះទោះជាយ៉ាងណាក៏ដោយនេះគឺជារឿងធម្មជាតិដែលបានកើតឡើងប្រសិនបើគាត់គឺជាហ៊ូសៀនវិញគាត់ក៏ធ្វើដូចនេះដែរហ៊ូសៀនបានស្ ਾਇ តនៅពេលដែលគាត់ បាននិយាយបានថែមថាលឺពីនេះទៅទៀតលបងគួតែយកចិត្តទុកដាក់បន្ថែមទៀតចំពោះមនុស្សដែលមកពីត្រកូលហ៊ួននិងត្រកូលយ៉ាវມັນចាំបាននិយាយអ្វីច្រើនអំពីត្រកូលហ៊ួននោះទេត្រកូលសៀវរបស់លបងគឺជាសត្រូវតាំងពីយូរយាណាស់មកហើយជាមួយនឹងពួកគេការដោះរលំនៃត្រកូលសៀវកាលពីពេលនោះគឺពិតជាតាកតងជាមួយនឹងពួកគេចំណែកឯត្រកូលយ៉ាវគឺដោយសារតែគ្រូរបស់លបងគឺជាយ៉ាវឆិន បាននិយាយអំពីរឿងនេះទៅខ្ញុំពិតជានឹកស្មានមិនដល់សោះថាព្រឹទ្ធាចារ្យយ៉ាវឆេនគឺជាមនុស្សដែលមកពីត្រកូលយ៉ាវនោះទេនេះគឺជាអ្វីដែលព្រឹទ្ធាចារ្យនៃត្រកូលរបស់ខ្ញុំបានលើកឡើងចំពោះតែពេលវេលាដែលខ្ញុំធ្វើដំណើរមកកាន់ទីនេះតែប៉ុណ្ណោះប្រសិនបើខ្ញុំស្មានមិនខុសទេនៅមនុស្សដែលមកពីត្រកូលយ៉ាវដែលបានបញ្ជូនមកលើកនេះគួរតែជាយ៉ាវស៊ឹងជីដែលត្រូវបានគេហៅថាគឺជាមនុស្សថ្នមនៅក្នុងត្រកូលយ៉ាវ សមាជិកនៃត្រកូលយ៉ាវទាំងនេះគឺពិតជាមនុស្សអសម្មចម្ពោះគ្រូចម្រាញ់អសត់នៅក្នុងពិភពខាងក្រៅនោះទេលើកពីនេះទៅទៀតលបងគឺជាសិស្សរបស់ប្រតិចារយ៉ាវឆិនដែលត្រូវបានត្រកូលយ៉ាវបានបោះបង់ចោលកាលពីពេលនោះហើយលបងក៏មានពាក្យចចាមអារ៉ាមថាគឺជាគ្រូចម្រាញ់អសត់ដែលខ្លាំងបំផុតនៃក្រមេចំនួនក្រោយនៅក្នុងតំបន់ទុំលៀបកណ្ដាលដោយឃើញពីចារឹករបស់មនុស្សម្នេញនោះ គាត់ច្បាស់ជានឹងធ្វើឲ្យលបងខ្មាស់គេប្រសិនបើអ្នកទាំងពីរបានជួបគ្នាសៀវយានបាននិយាយឡើងវិញអំពីឈ្មោះនេះនៅក្នុងមាត់របស់គាត់ហ៎មនុស្សអសត់យ៉ាវស៊ិនជីរាហាសនាមនេះគឺពិតជាចម្លែកណាស់ក្រោយមកទៀតគាត់បានងក់ក្បាលបន្តិចគ្រាន់តែលឺអំពីឈ្មោះមនុស្សទាំងនេះក៏ធ្វើឲ្យសៀវយានមិនពេញចិត្តជាមួយនឹងពួកគេតទៅហើយហ៊ូសៀនបានរំលឹកម្ដងទៀតថា ឈ្មោះរបស់គាត់ចម្លែកបន្តិចក៏ដោយវាក៏មានពីកជាចាមដាមថាគាត់គឺជាគ្រូចម្រាញ់អុសុតកម្រិតទី8កម្លាំងពិតរបស់គាត់គឺមិនទៀបជាងរបងនោះទេរបងគួរតែប្រុងប្រយ័ត្នប្រសិនបើរបងជួបជាមួយនឹងគាត់សៀវយានបានងក់ក្បាលនៅពេលដែលគាត់បានលើដូចណេះកម្រិតទី8មិនមែនជាកម្រិតដែលអាក្រក់នោះទេសង្ឃឹមថាមនុស្សម្នាក់នេះនឹងមិនធ្វើបាបចំពោះគាត់ទៅចោល បាទមែនដូច្នោះទេគាត់នឹងប្រាប់ពួកគេថាសម្បិតតែសិស្សរបស់នោណាមម្នាក់ដែលត្រូវបានបោះបង់ដោយត្រកូលយ៉ាវក៏ខាងជើងអ្វីដែលគេហៅថាសមាជិកស្នោនៅត្រកូលរបស់ពួកគេទៅទៀតខ្សែក្តីករោតក្រៀតដែលលោកគ្រូបានរងតោកនឹងត្រូវបានប្រកាសត្រឡប់ទៅវិញដោយសិស្សម្នាក់នេះជំនួសឱ្យគាត់អូខេអ្នកទាំងអស់គ្នាខ្សែរឿងរបស់យើងគឺសូមបញ្ចប់ត្រឹមដំណឹងនេះហើយអរគុណច្រើនអ្នកទាំងអស់គ្នាចំពោះការតាមដានហោដល់ចប់ជូនពរសម្ដាងល្អសុខភាពល្អ បាយបាយអ្នកទាំងអស់គ្នា